ស្វាគមន៍ជាបន្តកាន់កម្មវិធី200មីលីម៉ានីត្រហេភីវនីធัวហើយអើច្រឡំបនហើយបនអត់អត់អីទេអឺសុបាយសុបាយចូលសិលហើយហាបើបានល្អតទៅទៀតបាទបាទបានទេតាមមកដុំក៏បានហ្គីតា45ណាអីមិនមែន45 660 4ទេមែនទេអីសក់3ទៀតហ្នឹងហ្នឹងហើយ3ទៀតហ្នឹងបាទថាតើក្នុងចំណោមពាក្យទាំង3ព្រះអង្គម្ចាស់ពាក្យអង្គនិងពាក្យពញាមួយណាដែលប្រើមុនគេអ្នកទាំងពីរអាចបន្តទៅសំណួរទី5ឬក៏យ៉ាងណានៅក្នុងពេលនេះសូមផ្ទៀងផ្ទាត់ជាបន្តតាមអីមួយយកបាទវិស្កាបាទរឿងកកាស់យើងទិញហ្គីតាឲ្យសិស្សរៀនបានអូ my goodness oh wow បាទអញ្ចឹងពាក្យថាពញាគឺប្រើបាទមុនគេក្នុងចំណោមពាក្យទាំង3នេះឯងឮតើប៉ុន្តែដូចឥឡូវយើងគ្រាន់គិតមើលយើងគិតមើលតែត្រឹមប៉ុណ្ណេះទៅយើងធ្លាប់ឮថាអង្គអង្គអង្គអឺព្រះអង្គស៊ីសវត្តអង្គស៊ីសវត្តអ្នកអង្គអញ្ចឹងឯងធ្លាប់ឮប៉ុន្តែបើពញាតាំងពីយូរហើយនិយាយត្រង់ហ្មងណាខ្ញុំលឺពញាលឺពញាក្រែកលឺប៉ុន្តែខ្ញុំអត់ដែលលឺវាប្រើអញ្ចឹងខ្ញុំអានទៅហើយអត់ចំបាទអញ្ចឹងពញាយ៉ាតហ្នឹងឯងដែលផ្លាស់ប្ដូររាជធានីដល់ផ្លាស់ទីមកកាន់រាជធានីភ្នំពេញហ៎បាទខ្ញុំអានត្រង់អង្គភាសាអត់ទេយើងអានទៅហើយដែរតែអត់ទាន់ត្រូវបាទអូខេប្រឹងប្រែងមកដុំនេះអាចសង្ឃឹមថាបន្តទៅសំណួរទី7បានណាឥឡូវចូលដល់5សំណួរឯងអូខេប្រឹងប្រែងគិតណាវ៉ាវបាទឥឡូវនេះចូលដល់សំណួរទី5ជាបន្តសូមមើលទៅកាន់ LED ប្រាក់នៅសល់តែមួយដុំទេគឺ4លានរៀលស្មើនឹង $1,000អាចយកទិញហ្គីតាបានប្រហែលជា10 20ហ្គីតាដែរបាទបើសិនជាហ្គីតាមួយ40 60$មើលទៅកាន់ប្រធានបទសម្រាប់សំណួរទី5នេះគឺប៉อมរឿងប៉อมសង្កេតមកវិញមកប៉อมប៉อมផ្លែឈើបាទប៉อมប៉อมស្គាល់ប៉อมហ៎អូយេប៉อมហើយនឹងរឿងប៉อมយ៉ាងមួយណាដិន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 ឆាឆាឆាយ៉ាយ៉ាមកក្រឹបទៅប៉อมប៉อมក៏រឿងប៉อมតែយ៉ាប៉อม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 អូខេយ៉ាប៉อมបងអ្នកទាំងពីរសម្រាប់ជ្រើសរើសយកប្រធានបទប៉อมដូច្នេះសូមមើលទៅកាន់ទូចម្លើយ7303តោនប៉อมបោះ7300មួយតោន7300តោនគុតបាទអញ្ចឹងសូមមើលទៅកាន់សំណួរតើសំណង់ប៉อม Eiffel របស់បារាំងមានទម្ងន់ប៉ុន្មានអាទូ Eiffel អូស្គាល់ខ្ញុំស្គាល់នៅប្រទេសបារាំងបាទនៅបារាំងយើងហ្នឹងបាទ7303តោនតើទម្ងន់ហ្នឹងវាមិនស្អីច្បាស់ណា7300មួយតោន7300តោនគុតអានេះខុសនេះតើខុសគេតើមកតោននេះអូខេនេះខុសគ្នាមកតោនវាអាចគិតមើលណាធ្ងន់ណាដូច្នេះសូមពិភាក្សាសូមតំណាងឡបងអាយទូរហ្វេពីទេបរាំងតាមដាក់ស្តង់ដារគេធ្វើគេអាចឲ្យលើសមួយបាទអានេះគេលើសខ្ញុំទេតែលើសមួយខ្ញុំតែលើសបីអាចមែនទេអាចទេអ្នកវិស្វករគេអាចផ្លឹកអាចផ្លឹកអាច
គត់បាទវាអាចលេខសេតដែរប៉ុន្តែយូរគិតថាបាញ់គិតថាអាចបាញ់គិតថាបើគត់គត់លេខគត់គាត់ហ្នឹងអូខេនេះគឺស្តង់ដារប្រណីដែរគេឲ្យលេខគត់ដែរលើសហ្នឹងលើសអីម៉ាបាទច្បាស់3តោនច្បាស់បាទអាហ្នឹងដែរដាក់ឃើញហើយនេះស្អាតអឺជាអរណាសំណាងល្អណដល់15ដល់9 8 7 6 5 4 3 2 1 0អាបងអេហ្វែលប្រទេសបារាំងបាទបើនិយាយពីទួយអេហ្វែលហ្នឹងកាលពីដើមនៅឆ្នាំជាង40 50ឆ្នាំមុនធ្លាប់ប្រាត់ដឹងណាសង់មកគឺប្រជាជនបារាំងគេអត់គ្រប់គ្រងហ្មងបាទត្រូវហើយបាទគាត់ថាសង់មកអត់ប្រយោជន៍ទួយអេហ្វែលហ្នឹងមែនណាធំប្រតែវាបារាំងប្រទេសដែកមកប្រព័ន្ធទៅតឹងទៅតែងអត់ប្រយោជន៍ហ្នឹងការសុខខាងណាបារាំងក៏ផ្សាយណាចុងក្រោយមកទួយអេហ្វែលហ្នឹងខ្លាយទៅជាខ្លាយកន្លែងដែលដើរលេងកំសាន្តទាំងទីគេសចររាប់លៀនអ្នកបាទក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំស្គាល់បារាំងថាទួយអេហ្វែលហ្នឹងអញ្ចឹងហើយប៉ារីសសាន់ត្រឺម៉ង់ទួយអេហ្វែលទួយអេហ្វែលក្រុមបាល់ទាត់ក៏ដាក់ទួយអេហ្វែលដែរហ្នឹងហើយបាទអូខេអញ្ចឹងសំណួរសួរថាតើសំណង់ប៉មអេហ្វែលរបស់បារាំងមានទម្ងន់ប៉ុន្មានបើបងខ្ញុំគិតថាអានេះបាទប៉ុន្តែខ្ញុំគិតទៅប្រហែលជាអ្នកខាង architecture បាទខាង architecture វាមិនដាស់ណាគេឲ្យលើស3តោនមកឲ្យវាមិនដាស់ណាគេឲ្យលើស1តោនគួរតែគុតលីណាគុតគុតលេខគុតខ្ញុំគិតថាមិនឲ្យគុតទេព្រោះគេមិនមែនតែកំណត់ឥឡូវយើងកំណត់សង់រូបរាងឲ្យចេញជារូបរាងឲ្យបានគិតតោនឬមួយក៏យើងគិតតោនឲ្យបានចេញរូបរាងរូបរាងសិនហ្នឹងហើយគេគូប្លង់សិនបាទគេមិនឲ្យទៅគុតតាមទម្ងន់មុនទេហើយហ៎សំហេតុផលបាទបើតាខ្ញុំដាក់នេះហើយហ្នឹងដាក់ហើយហើយបាទខ្ញុំក៏មិនដឹងដែរថាតាលុយយកទិញហ្គីតាដើម្បីបង្រៀនសិស្សសម្រាប់បេក្ខជនទាំងពីររូបបានឬក៏មិនបានសម្រាប់សំណួរទី5នេះ4លានរៀលដាក់ចូលទៅក្នុងចំណោយទី3ឆ្លើយថា7300តោនអូខេអូខេអរគុណអរគុណសូមទៀងទាត់ចម្លើយដូចតទៅទី5ទី5ទី5ហើយទី5ហើយដាក់ទី2ទៀតតាទី5ហើយដាក់ខ្សែចងមកនេះនេះស្គប់បាត់ទៀតសេរីវត្រង់ត្រូវចម្លើយទី3 7300តោនមិនដាច់គេឲ្យខុសងើថាមិនដាច់ឲ្យលឿនទេឥឡូវនេះអ្នកទាំងពីរមានឱកាសបន្តទៅសំណួរទី6ពីរពីរទៀតទេបាទសល់2ទេអញ្ចឹង6នេះសំណួរទី6នេះគឺជាសំណួរពាក់កណ្ដាលផ្ដាច់ប្រត់ហើយសូមអបអរសាទរមួយគេឲ្យជុំលេងអត់ទេប្រឹងប្រែងប្រឹងប្រែងអូយអាខ្លាញ់ហើយសម័យយើងជិតមកដល់ហើយអាខ្លាញ់បាទអូខេឥឡូវមើលទៅកាន់ LED ប្រាក់4លានរៀលប្រធានបទសំណួរពាក្យកណាប្រាច់ប្រទទី6គឺសំដៅលើម្ចាស់ស្នាដៃបាទសំងៀបមកវិញមកសំដៅលើម្ចាស់ស្នាដៃលើម្ចាស់ស្នាដៃចុះស្នាដៃសំដៅលើចុះស្នាដៃចឹងហាត់ដៃសំដៅលើចាតែបាញ់រឹមម្ដងយកមួយណាតាសម្រាប់ចិត្តទៅចុះស្នាដៃវាមានរឿងជួលទេសំដៅលើសំដៅលើសំដៅលើបាទអរគុណសូមមើលទៅកាន់ទូចម្លើយសិល5អូសិល8សិល10
សាល់ប៊ីអត់មានទេសាល់ប៊ីសាល់ប៊ីវាយយើងពីរនេះឯងអរគុណអរគុណច្រើនគេតោះឥឡូវមើលកាន់សំណួរតាណិច្ចសិលសំដៅទៅលើសិលណាមួយសិល5សិល8ឬក៏សិល10ឬក៏សិល8សិលធម្មតាគេហៅថាសិល5បាទសុំពិភាក្សាតំស្រាតំស្រីតំល្បាយតាឡោអានេះសិល8នេះមិនស្ទូត្រីជ័យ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 បន្តមកសិល10លោកជ័យជ័យអត់អត់ឆាប់បាយអត់អត់ឆាប់បាយល្ងាចណិច្ចសិលមានមិនខ្មិចវ៉ាណិច្ចសិលអ្នកសាល់តើមួយគេឯងណាប្រាំពីប្រាំបច្ចៈបច្ចៈសាស្មែននិចណានីចាសាស្មែននិចណាតានីចសាល់សំដៅទៅលើសាល់ណាមួយនីចសាល់បច្ចៈសាល់ណាឯងបាយបាយបាយណាបាយអូខេអរេអរប្រាំបួនប្រាំបីប្រាំពីរប្រាំបួនអត់ចាស់បួនបីពីរបួនមានចាក់សិលសំដៅទៅលើសិលមួយណាខ្ញុំសុំញាយបាល់មួយបាទខ្ញុំធ្លាប់រៀនអធិបញ្ញសិលបញ្ញសិលតាខ្ញុំអត់ដឹងពីនេះអត់ដឹងខ្ញុំដឹងអានេះសិល10ចាំដល់ពីសិលបញ្ចសីលាវាចាមេបាទបាទមិនដែរនិចសិលគឺបញ្ញសិលយើងដាក់ហើយនិចសិលគឺបញ្ញសិលបាទបញ្ញសិលសិល5បាទនិចសិលហ្នឹងបញ្ញសិលហ្នឹងចាក់ចាក់អូខេបញ្ចសិលមេចាក់សិល5មានខ្លះសិល5សិល5មានតំស្រាតំស្រីសូរិយាមេរាយាចាប់អាមាប្រធានាចាក់ឆ្នោតបានទេណាបាទស្រីស្រាលបែងអឺលបែងហ្នឹងទេបងស្រីស្រាលបែងមិនឡាប់ឡាប់មនុស្សឡាប់មនុស្សកុហកបាទកុហកកុហកបោកប្រាស់បាទសិល5អូគេមានកាន់សិល8អ្នកខ្លះរកយាយកាន់សិល10ហ៎សាបាយអត់សាបាយល្ងាចអត់សាបាយល្ងាចអត់សាបាយល្ងាចនឹងប្រសងហ្នឹងហើយតមហាសិល10បាទហ្នឹងហើយអូខេតោះឥឡូវនេះប្រាក់4លានរៀលដាក់ចូលទៅក្នុងចម្លើយទី3ឆ្លើយថាសិល10សំណួរតើនេះជាសិលសម្ដៅទៅលើសិលណាមួយសូមផ្ទៀងផ្ទាត់ដូចទៅអោណាបើនៅហ្នឹងហ៎នៅមួយទៀតអូណាមកបន្ថែមហ្គីតាអូណាអបតាទៅចុះសម្ដាយអូយពើបទី6ហើយអូយកំភៃកំភៃកំភៃអឺបាញ់បាញ់មែនបាញ់អាចបាញ់អឺបាញ់មែនអរគុណមកអរគុណមកអរគុណអរគុណអូតែដៃមួយតែដៃមួយអូវ៉ាវវ៉ាវដៃអ่ะអូបាទចឹងនេះជាសិលអូនេះជាសិលបញ្ញាសិលបាទបញ្ចសិលាមេខ្ញុំធ្លាប់តែអានបញ្ញាសិលបញ្ញាសិលតែនេះយសលខ្ញុំមានទឹះតិចបាទពីព្រោះខ្ញុំធ្លាប់
អានេះបាទអានេះនេះអត់អត់អញ្ចឹងមានថាហ្នឹងអត់ណោះបាទតែខ្ញុំប្រើលឺប្រើលឺបัญចសិលអញ្ចឹងណាសិល2មែនយើងបាទសិល2នេះសិលប្រែមកសម្រាប់អ្នកទាំងពីរគឺសិល2បាទអរគុណអរគុណច្រើនអរគុណច្រើនអូខេតោះឡើងមានអីចង់និយាយអត់សុំជឿបាទជាដំបូងសូមអរគុណដល់វិជូអើវិជូវិជូមែនខ្ញុំទិញពីក្រុមវិជូលហូនហ្នឹងហើយជួទួបាទជួទួហងមាសដែលបានផ្ដល់ឱកាសដល់ឱកាសដល់រូបខ្ញុំគិរីភ្នំណាមានឱកាសលេងក្នុងកម្មវិធី200មីលីត្រហើយប្រសិទ្ធពរជ័យដល់ទូរទស្សន៍ដំណើរការទៅមុខកាន់តែរលូនយុវសិស្សបានជួប Idol បាទអរគុណច្រើនសិរីបាទអរគុណដូចគ្នាណាបកកែសុបាយធ្វើឲ្យសុបាយចុះលោករងវិញជាដំបូងខ្ញុំសូមអរគុណស្ថានីយ៍ទូរទស្សន៍ហងមាសបាទហើយក៏សូមអរគុណច្រើនបាទដែលបានដល់ឱកាសឲ្យខ្ញុំបានមកលេងកម្មវិធីនេះហើយក៏បានស្គាល់និងទទួលបានបទពិសោធន៍ដែរបាទហើយនឹងអរគុណច្រើនចំពោះអ្នកគាំទ្រទាំងនៅទីនេះនិងនៅគេហៅឋានបាទហើយសូមជាចុងក្រោយសូមអរគុណបងវិបុលបាទអរគុណច្រើនបាទខ្ញុំចង់ជួបយូរហើយនឹងបាទខ្ញុំឃើញតែក្នុងទូរទស្សន៍បាទហើយជាចុងក្រោយក៏សូមអរគុណច្រើនអរគុណច្រើនបាទអរគុណជាចុងក្រោយក៏សូមជូនពរដល់ស្ថានីយ៍ទូរទស្សន៍ហងមាសឲ្យមានតែភាពល្បីល្បាញកាន់តែខ្លាំងឡើងបន្ថែមទៀតបាទអរគុណច្រើនណាអ្នកពីរសោកស្ដាយដែរចង់ឲ្យបានលុយនឹងដើម្បីយកទិញហ្គីតាឲ្យសិស្សប៉ុន្តែធ្វើមិនខ្មិចបើកាសយើងបានត្រឹមពាក់កណ្ដាលប្រាច់ព្រាត់សំនួរនេះក៏ខ្លាំងដែរបាទក្រោយ6 6បាទអរគុណណាស់កាសក្រោយជួបគ្នាទៀតបាទអរគុណអរគុណអរគុណអ្នកនាងបាទប្រិមត្តទ្រុតទស្សនជនសម្រាប់កម្មវិធី200មីលានមនីត្រប់រដូវកាលទី2សប្តាហ៍នេះដល់ពេលវេលាដែលត្រីគ្រប់លៀពីអរំប្រិមត្តទ្រុតទស្សនជនហើយហើយយើងខ្ញុំក៏សូមថ្លែងអរគុណដល់ប្រិមត្តទ្រុតទស្សនជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីអរគុណដល់អ្នកឧបត្ថម្ភទាំងអស់ដែលបានចូលរួមក្នុងកម្មវិធី200មីលានមនីត្រប់រដូវកាលទី2នេះសម្រាប់យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា